Chịt ngọn á. Chặt. ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាឥឡូវមីរបស់យើងបានឆ្អិនហើយអញ្ចឹងយើងទាំងអស់គ្នាចាប់ដើមញ៉ាំហើយណាតោះចាប់ដើមអូយទៅនរណាជិតចំយ៉ាងจิตหมองอ่ะจับngốt rồi chẳng làm được ngắt tầng ăn ớt mật tây nhằm ớt mật tây mặt
ជុំរៀបរៀបបងប្អូនទាំងអស់គ្នាបាយបាយជួបគ្នានៅវីដេអូក្រោយអរគុណ